របៀបទី2ឬក៏បច្ចេកទេសទី2ឬក៏របៀបផ្សំថ្នាំទី2តាមក្បួនវេជ្ជសាស្ត្របុរាណខ្មែរសុទ្ធបុរាណខ្មែរយើងដូនតាខ្មែរយើងប្រើការព្យាបាលជំងឺគ្រុនពោះវៀននេះដោយផ្សំរុក្ខជាតិជាឱសថគឺយើងប្រើប្រទាលក្រុងសំរិទ្ធប្រទាលកន្ទុយក្រពើប្រម៉ោយដំរីដើមអំពិលប្រក់ផ្លែឥសីផ្សំស្រាច់ស្លឹកឫស្សីស្រុកស្លឹកឫស្សីព្រៃស្មៅជើងក្រាស់ប្រមាត់ដីយើងយកមកហាលឲ្យស្ងួតយកមកស្ងោទឹកផឹកចឹងយើងលៃទៅគាត់ទៀតដើមទាំងប្រមាណនេះលៃឲ្យប្រហែលគ្នាយកហាលឲ្យស្ងួតកុំឲ្យទឹកដុះទឹកក្អកចឹងហាលឲ្យស្ងួតយកមកដាំទឹកផឹកគឺជាកាយណា